បច្ចេកវិទ្យា Update Today សូមស្វាគមន៍កាលពីពេលថ្មីថ្មីនេះអ្នកអវកាសចិន3រូបបានត្រឡប់មកផែនដីវិញដោយជិះក្បាលកាប់សុលនៃយានអវកាសសឹងចៅ14ក្រោយបញ្ចប់បេសកកម្មនៅស្ថានីយអវកាសថ្មីរបស់ចិនរយៈពេល6ខែដោយជោគជ័យយោងតាមរបាយការណ៍ដោយសារព័ត៌មាន CCTV បានឲ្យដឹងបន្តថាអ្នកអវកាសទាំង3រូបដែលបានត្រឡប់មកផែនដីវិញនោះមានឈ្មោះជិងដុងត្រូវជាមេក្រុមលូយ៉ាងនិងខៃស៊ូជិងជាសមាជិកក្រុមពួកគេទាំង3នាក់បានបញ្ចប់ភារកិច្ចនៅក្នុងការតាមដានដំណើរការនៃស្ថានីយអវកាសចិនដែលទើបតែរួចរាល់នៅក្នុងខែវិច្ឆិកាហើយពួកគេបានប្រាប់ថាពួកគេមានអារម្មណ៍ល្អធម្មតាពេលដែលចុះមកដល់ផែនដីវិញយ៉ាងណាមិញបើតាមការបញ្ជាក់ពីប្រភពដដែលនោះក្បាលកាប់សុលរបស់អ្នកអវកាសចិនទាំង3រូបនេះគឺបានធ្លាក់នៅតំបន់ដងហ្វេងភាគខាងជើងប្រទេសចិននៅវេលាម៉ោង8ល្ងាចហើយបុគ្គលិកនៃភ្នាក់ងារអវកាសចិនក៏បានប្រកាសបិទបញ្ចប់បេសកកម្មដែលធ្វើឡើងពីថ្ងៃទី5ខែមិថុនាត្រឹមពេលនោះផងដែរនៅក្នុងវីដេអូដែលទទួលបាននោះគេបានឃើញថានៅពេលដែលក្រុមអ្នកអវកាសចូលមកដល់ភពផែនដីដោយសុវត្ថិភាពពួកគេបានសម្ដែងទឹកមុខហត់នឿយនៅក្នុងការធ្វើដំណើរដ៏វែងឆ្ងាយនេះក៏ប៉ុន្តែពួកគេក៏ត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅផងដែរសូមបញ្ជាក់ថាមុនពេលដែលក្រុមអ្នកអវកាសចិនមួយក្រុមនេះត្រឡប់មកផែនដីវិញភ្នាក់ងារអវកាសក៏បានបញ្ជូនក្រុមថ្មីទៅស្ថានីយអវកាសវិញផងដែរដោយធ្វើដំណើរតាមក្របរ៉ុកែតសឹងចៅ15បន្ទាប់ពីផ្ទុះការចលាចលនៅពីពេញរោងចក្រផ្គត់ផ្គង់ iPhone កាលពីពេលថ្មីៗនេះពេលនេះក្រុមហ៊ុន Foxconn ក៏បានប្រកាសព្យាករណ៍ថ្មីដោយរំពឹងថាអំឡុងចុងខែធ្នូរហូតដល់ដើមខែមករាក្រុមហ៊ុនខ្លួននឹងអាចចាប់ផ្ដើមបើកដំណើរការជាធម្មតាឡើងវិញទាំងស្រុងហើយនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters រោងចក្រផ្គត់ផ្គង់ការផលិតដ៏ធំបំផុតរបស់ Apple បានប្រឈមមុខទៅនឹងការរឹតបន្តឹងយ៉ាងតឹងរ៉ឹងជាបន្តបន្ទាប់នៃជំងឺ COVID-19 ដែលបានបង្កឲ្យមានការខឹងសម្បារជាខ្លាំងពីបណ្ដាបុគ្គលិក Foxconn រហូតឈានដល់ការធ្វើកុបកម្មពីពេញរោងចក្រដ៏ធំនេះកាលពីអំឡុងចុងខែវិច្ឆិកាទាំងអស់នេះក៏ដោយសារតែគោលនយោបាយ Zero COVID នៅក្នុងប្រទេសចិនតែទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍ថ្មីនេះបានគូបញ្ជាក់ថាក្រុមហ៊ុន Foxconn និងរដ្ឋាភិបាលទីក្រុងសៀងចូវប្រទេសចិនក៏កំពុងតែធ្វើការយ៉ាងខ្លាំងលើដំណើរការគ្រប់គ្រងបុគ្គលិកហើយអាចនឹងរួចរាល់នៅក្នុងខែធ្នូនេះគណៈដែលពេលវេលាបើកដំណើរការផលិតឡើងវិញនោះនឹងចាប់ផ្ដើមយ៉ាងយូរត្រឹមខែមករាខាងមុខនេះគួរបញ្ជាក់ផងដែរថាទីក្រុងសៀងចូវគឺជាទីតាំងដ៏ធំបំផុតរបស់ Foxconn ដែលផ្គត់ផ្គង់ការផលិត iPhone ខ្ទង់ 70% របស់ Apple និងមានបុគ្គលិកប្រមាណជា 200,000 នាក់នៅទីនោះហើយបន្ទាប់ពីការផ្ទុះភាពចលាចលដែលធ្វើឲ្យកក្រើកផលិតកម្មមានបុគ្គលិកប្រមាណជា 20,000 នាក់បាននាំគ្នាចាក់ចេញពីក្រុមហ៊ុនភ្លាមៗតែម្ដងក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Tesla ប្រកាសកាត់បន្ថយការផលិតរថយន្ត Model Y នៅក្នុងប្រទេសចិនជាង 20% សម្រាប់ខែនេះបើធៀបទៅនឹងចំនួនការផលិតកាលពីខែវិច្ឆិកាកន្លងទៅនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNA យ៉ាងណាមិញជំនួញបញ្ហាប្រកាសកាត់បន្ថយការផលិតរថយន្តភ្លាមៗនេះគឺមិនទាន់មានការបញ្ជាក់លម្អិតណាមួយនោះទេតែបើយោងតាមរបាយការណ៍កន្លងមកទំនងជាបណ្ដាលមកពីជំងឺរាតត្បាត COVID-19 ដែលធ្វើឲ្យតម្រូវការធ្លាក់ចុះនិងបង្កឲ្យមានភាពយឺតយ៉ាវនៃការផលិតទូទាំងឧស្សាហកម្មយានយន្តនៅក្នុងទីក្រុងសៀងហៃដែលជាជំរកដ៏ធំជាងគេរបស់ Tesla គួរបញ្ជាក់ផងថាបន្ទាប់ពីសេចក្តីថ្លែងការណ៍កាត់បន្ថយការផលិតរថយន្តនៅក្នុងទីក្រុងសៀងហៃរបស់ Tesla ភាគហ៊ុនក្រុមហ៊ុនផលិតរថយន្តអគ្គិសនីដ៏ធំនេះក៏បានធ្លាក់ចុះជាកំហុសខ្ទង់ 2.1% ភ្លាមៗនៅក្នុងផ្សារហ៊ុនទីក្រុងញូវយ៉កសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today